បាទពាក់ព័ន្ធទៅនឹងឆ្នេរសមុទ្រវិញម្ដងដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាបាទរដ្ឋមន្ត្រីក្រសួងដែនដីនគររូបវិជ្ជកម្មនិងសំណង់នៅក្នុងនាមបាទជាប្រធានគណៈកម្មការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាបាទលើកឡើងថាឆ្នេរសមុទ្រគំរូជាផ្នែកមួយនៃគម្រោងអភិវឌ្ឍរមណីយដ្ឋានឆ្នេរខ្សាច់កំសាន្តសាធារណៈល្អប្រកម្រិតបាទខ្ពស់តែម្ដងដែលបាននឹងចូលរួមចំណែកក្នុងការតេទៀងភ្ញៀវទេសចរក្នុងកិច្ចការបង្កបរិយាកាសឲ្យភ្ញៀវទេសចរទៅលេងកំសាន្តកាន់តែច្រើនក្នុងពិធីសម្ពោធគម្រោងឆ្នេរសមុទ្រគំរូរបស់សណ្ឋាគារថ្ងៃបាំងឆ័ត្រដែលបច្ចុប្បន្នត្រូវបានប្ដូរឈ្មោះមកជាកែប West ស្ថិតនៅក្នុងក្រុងកែបនៅរសៀលថ្ងៃទី24ខែមីនានេះអាឧត្តមជាសុផារ៉ាបានមានប្រសាសន៍ថាវិស័យទេសចរត្រូវបានចាត់ទុកជាវិស័យអាទិភាពនិងជាមាសបៃតងរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចតាមរយៈការបង្កើតការងារបង្កើតប្រាក់ចំណូលជូនប្រជាជនដល់ឡាយទេសចរតំបន់ឆ្នេរសមុទ្រកម្ពុជាដែលបានគ្របដណ្ដប់លើខេត្តចំនួន4ដូចជាខេត្តកែបកំពតព្រះសីហនុនិងកោះកុងត្រូវបានដាក់បញ្ចូលជាសមាជិកពេញសិទ្ធិរបស់ក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកនៅក្នុងមហាសន្និបាតលើកទី7របស់ក្លឹបអាដាមបានបន្តថាក្រុងកែបត្រូវបានកំណត់ចក្ខុវិស័យជាទីក្រុងទំនើបមានខ្យល់អាកាសធម្មជាតិបរិសុទ្ធឆ្នេរសមុទ្រដែលស្អាតសម្រាប់ការស្នាក់នៅប្រកបការងារនិងទេសចរមានគុណភាពបរិស្ថានរស់នៅល្អមានផាសុកភាពនិងសុភមង្គលល្អទន្ទឹមនឹងនោះរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យគណៈកម្មការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាអនុវត្តគម្រោងអភិវឌ្ឍរមណីយដ្ឋានឆ្នេរខ្សាច់កំសាន្តសាធារណៈល្អប្រណីតកម្រិតខ្ពស់ដែលមានប្រវែង 2,700 ម៉ែត្រដែលក្នុងនោះមានរៀបចំសួនច្បារសាធារណៈឆ្នេរខ្សាច់ឆ្នេរកំសាន្តសាធារណៈនិងអនុវិធ័យចូលទៅឆ្នេរសមុទ្រជាដើមដែលការសាងសង់រួចរាល់ស្ទើរតែទាំងស្រុងអាដាមបានបញ្ជាក់ថាគម្រោងឆ្នេរសមុទ្រគំរូនេះនឹងចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការលើកកម្ពស់សោភ័ណភាពតំបន់ឆ្នេរនិងបង្កើតបានសេវាកម្មទេសចរថ្មីៗស័ក្តិសមជាកន្លែងសម្រាកនិងលំហែកាយជាមួយនឹងការកយគន់ទេសភាពសមុទ្រហើយឆ្នេរនេះស័ក្តិសមជាគំរូសម្រាប់ការអនុវត្តនៅតាមបណ្ដាទីតាំងគម្រោងផ្សេងៗទៀតតាមការរំពឹងទុកឆ្នេរគំរូមួយនេះនឹងអាចជួយទាក់ទាញទេសចរឲ្យចូលលេងខាត់កែបកាន់តែច្រើនអាដាមជាសុផារ៉ាបានអំពាវនាវនិងលើកទឹកចិត្តដល់ក្រុមហ៊ុនដទៃទៀតចូលរួមវិនិយោគលើវិស័យទេសចរឲ្យបានច្រើននាយកប្រតិបត្តិក្រុមហ៊ុនថ្ងៃបាំងឆ័ត្រលោកមូនជូសេហ្វ GS បានឲ្យដឹងថាបច្ចុប្បន្ននេះសណ្ឋាគារថ្ងៃបាំងឆ័ត្រប្ដូរឈ្មោះមកជាកែប West វិញមានផ្ដល់សេវាស្នាក់នៅសេវាម្ហូបអាហារខ្មែរនិងបរទេសសកម្មភាពកីឡាលើទឹកជាច្រើនប្រភេទដើម្បីផ្ដល់រសជាតិជីវិតថ្មីលើទឹកដីខេត្តកែប